សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំអនុមរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងថ្ងៃនេះមានចំណងជើងថាស្ងាត់ស្ងាត់សមណាធ្វើពិធីឡើងចាវិឡាថ្មីយ៉ាងអធិកអធមកាលពីជប់មិញចាដើម្បីឲ្យដឹងកាន់តែច្បាស់ពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងចាធម្មណាដែលជាតារាបង្ហាញម៉ូដក្នុងកម្មវិធីឡើងគេអាឋានថ្មីក៏ដូចជាវិឡាថ្មីរបស់អ្នកនាងសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចណាចុចនៅសញ្ញាកណ្ដឹងដើម្បីស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎ប្រជាមិនធម្មតាតារាបង្ហាញម៉ូដសមណាបានធ្វើពិធីឡើងគេហដ្ឋានក៏ដូចជាផ្ទះវិឡាថ្មីរបស់នាងយ៉ាងអធិកអធមកាលពីថ្ងៃទី24យប់មិញនេះដោយមានមិត្តភ័ក្ដិសិល្បៈចូលរួមលាយ៉ាយ៉ាងអធិកអធមមានការលើកឡើងថាសមណាមិនធម្មតានៅក្មេងសតែមានលទ្ធភាពទិញផ្ទះវិឡាតម្លៃរាប់ម៉ឺនដុល្លារពិតជាគួរឲ្យសរសើរមែនចា៎ក្នុងនាមជាម្ចាស់កម្មវិធីសមណាបានតបតែងខ្លួនយ៉ាងស្រស់ស្អាតក្នុងឈុតរ៉ូបពណ៌ប្រាក់ចា៎លំអរដោយគ្រឿងអលង្ការពេជ្រដែលកាន់តែធ្វើឲ្យសមនឹងនាងលេចធ្លោក្នុងកម្រិតចាមួយកម្រិតទៀតផងក្នុងនោះដែរគេសង្កល់ឃើញមិត្តរួមអាជីពជាច្រើនមានចូលរួមក្នុងនោះមានដូចជាកញ្ញាថនលក្ខណាប៉ូលីដាប៉ូពិសិដ្ឋលោកចាយីលោកសៃសៀមរារួមនឹងតារាសម្ដែងជាច្រើនដួងទៀតតែបានមកចូលរួមក្នុងកម្មវិធីឡើងគេហដ្ឋានរបស់សមណាចាវិឡាថ្មីរបស់សមណាមានទីតាំងនៅបរិយជីម៉ងឡែនផ្លូវជាសុផារ៉ាដែលមានតម្លៃខ្ពស់មិនធម្មតាឡើយចាពិតជាអស្ចារ្យណាសមណាទើបតែនឹងក្មេងប៉ុណ្ណឹងសមានលុយទីនដល់ផ្ទះវិឡាតម្លៃរាប់ម៉ឺនដុល្លារកប់កប់តែម្ដងចាគេចាំបានថាសមណាបានបាត់មុខពីអាជីពសិល្បៈជាច្រើនឆ្នាំតែចុងក្រោយនេះនាងបានវិលចូលមកអាជីពសិល្បៈវិញជាថ្មីម្ដងទៀតដោយទទួលបានសកម្មភាពថ្មីថ្មីជាបន្តបន្ទាប់តែភាគច្រើនជាការបង្ហាញម៉ូដមានការបង្ហាប់ថាសមណាវិលចូលសិល្បៈវិញក្រោយពីនាងមានបញ្ហាជាមួយគូស្នេហ៍ចាចាដូច្នេះអ្នកបត់ព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់សមណាដែលជាតារាបង្ហាញម៉ូដដ៏ល្បីថែមទាំងមានរូបសម្រស់ស្រស់សុភីឡើងគេហដ្ឋានថ្មីរបស់អ្នកនាងមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា